តើឯងមានដឹងទេថាសៀងហៃឥឡូវគឺជាទីក្រុងប៉ារីសនៃភាគខាងជើងតើងងមិនយល់មែនទេថាការដើរនៅក្នុងទីក្រុងភាគខាងជើងនៃទីក្រុងប៉ារីសដោយមិនពាក់សម្លៀកបំពាក់វាគឺជារឿងអសិលធម៌មួយអ្នកឯងកំពុងតែបំផ្លាញមុខមាត់របស់ប្រជាជនចិនហើយដឹងទេនេះគឺជារឿងហួសចិត្តមួយនៅក្នុងជីវិតអនាថារបស់សាន់ម៉ៅមានក្រុមមនុស្ស3ផ្នែកផ្សេងគ្នាដែលមានអំណាចបានដូរវេនគ្នាដើម្បីធ្វើបាបដល់សាន់ម៉ៅហើយសាន់ម៉ៅស្ទើរតែក្លាយជាមនុស្សដែលមានជំងឺផ្លូវចិត្តសាន់ម៉ៅនៅតាមផ្លូវបានជួបសិស្សសាលាមួយក្រុមកំពុងតែធ្វើព្យុអាយ៉ាត្រាហើយនៅពេលនោះសិស្សដែលថតម្នាក់បានឃើញសាន់ម៉ៅស្លៀកខោដោយមិនពាក់អាវគេក៏បានហៅសាន់ម៉ៅមកស្ដីបន្ទោសតើឯងមានដឹងទេថាសៀងហៃឥឡូវគឺជាទីក្រុងប៉ារីសនៃភាគខាងជើងតើងងមិនយល់មែនទេថាការដើរនៅក្នុងទីក្រុងភាគខាងជើងនៃទីក្រុងប៉ារីសដោយមិនពាក់សម្លៀកបំពាក់វាគឺជារឿងអសិលធម៌មួយអ្នកឯងកំពុងតែបំផ្លាញមុខមាត់របស់ប្រជាជនចិនហើយដឹងទេពេលនោះសាន់ម៉ៅបាននិយាយថាអាវរបស់ខ្ញុំត្រូវបានបាត់ទៅហើយរួចហើយគេក៏បន្ថែមទៀតថាហេតុអីបានជាអ្នកមិនសុំឪពុកម្ដាយរបស់អ្នកទិញថ្មីមួយទៀតទេខ្ញុំមិនមានឪពុកម្ដាយនោះទេទោះជាយ៉ាងណាឯងក៏មិនត្រូវដើរតាមទីសាធារណៈដោយមិនមានសម្លៀកបំពាក់នោះទេស្ថានភាពរបស់សាន់ម៉ៅពេលនេះពួកគេមិននឹងអាចជល់ទៅពួកគេឃ្លានហើយក៏មានអាហារញ៉ាំទោះបីជាប្រាប់ពួកគេថារាល់ថ្ងៃរកតែបាយញ៉ាំមិនបាននោះពួកគេប្រកាសជាឆ្លើយថាបើរកបាយញ៉ាំមិនបានហេតុអ្វីមិនញ៉ាំសាច់ទៅសាន់ម៉ៅមានការងឿនឆ្ងល់យ៉ាងខ្លាំងចំពោះពាក្យស្លោកដែលបិទនៅតាមផ្លូវខ្ញុំបានព្យាយាមប្រឹងប្រែងអស់ពីលទ្ធភាពដើម្បីឲ្យខ្លួនឯងរស់ហើយហេតុអ្វីបានជាទីក្រុងនេះត្រូវអាម៉ាស់មុខដោយសារគេសាន់ម៉ៅដើម្បីគេចពីការស្ដីបន្ទោសសាន់ម៉ៅក៏បានយកទឹកខ្មៅមកគូសធ្វើជាអាវនៅលើខ្លួនរបស់គេប៉ុន្តែនៅពេលដែលពួកសិស្សទាំងអស់នោះឃើញគេរឹតតែមិនសប្បាយចិត្តយើងកំពុងតែអំពាវនាវថាសៀងហៃជាទីក្រុងដែលស៊ីវិល័យឯងបែរជាមកបំផ្លាញវាទៅវិញខ្ញុំមិនមានអាវសម្រាប់ពាក់នោះទេថែមទាំងមិនអោយខ្ញុំដោះអាវដើរអញ្ចឹងហើយខ្ញុំមានតែធ្វើបែបនេះខ្ញុំមិនបានបំផ្លាញអ្វីទាំងអស់ភ្លាមពួកគេគិតថាសាន់ម៉ៅជាមនុស្សមានសតិមិនគ្រប់បន្ទាប់មកពួកគេក៏បាននាំសាន់ម៉ៅទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យវិកលចរិតបន្ទាប់ពីគ្រូពេទ្យបានពិនិត្យរួចមកក៏ដឹងថាសាន់ម៉ៅមិនមានបញ្ហាខាងខួរក្បាលនោះទេប៉ុន្តែគេបានខ្វះអាហារូបត្ថម្ភយ៉ាងធ្ងន់ធ្ងរហើយគ្រូពេទ្យក៏បានសួរគេលេនបដ្ឋាយិកាអ្នកណាជាអ្នកបញ្ជូនគេមកនៅពេលនោះគេលេនបដ្ឋាយិកាបានប្រាប់ថាជាកូនប្រុសរបស់នាយកមន្ទីរពេទ្យហើយនាយកមន្ទីរពេទ្យសង្ឃឹមថាលោកដុកទ័រនឹងសហការជាមួយកូនប្រុសរបស់គាត់ក្នុងការងារសប្បុរសធម៌មួយនេះបន្ទាប់មកលោកដុកទ័រក៏បានគិតមួយសន្ទុះគាត់បានគិតថាប្រសិនបើឲ្យគេសម្រាកនៅមន្ទីរពេទ្យយ៉ាងហើយក៏គេបានអាហារហូបហ្វ្រីដែរដូច្នេះហើយគាត់ក៏បានចាត់ទុកថាសាន់ម៉ៅជាអ្នកជំងឺសតិអារម្មណ៍ដោយឲ្យសម្រាកនៅក្នុងមន្ទីរពេទ្យមួយរយៈរួចហើយក៏បានប្រាប់ទៅពួកសិស្សទាំងពីរថាពួកអ្នកទាំងពីរពិតជាអស្ចារ្យណាស់ការពិតក្មេងម្នាក់នោះពិតជាមានជំងឺសតិអារម្មណ៍អ្នកទាំងពីរពិតជាមនុស្សដែលមានសន្តានចិត្តល្អពេលនោះពួកគេទាំងពីរសប្បាយចិត្តណាស់ហើយក៏បានចាកចេញទៅពួកគេពេញចិត្តយ៉ាងខ្លាំងព្រោះទទួលបានចម្លើយដែលពួកគេចង់បានចំណែកគ្រូពេទ្យគេក៏សប្បាយចិត្តព្រោះប្រធានមន្ទីរពេទ្យដាក់ភារកិច្ចឲ្យគេពួកគេក៏ធ្វើបានយ៉ាងរលូនប៉ុន្តែសាន់ម៉ៅត្រូវរងទុក្ខការហូបចុកវាមិនបញ្ហានោះទេប៉ុន្តែសាន់ម៉ៅត្រូវរងទុក្ខទរណកម្មផ្លូវចិត្តជាបន្តបន្ទាប់ខាងមន្ទីរពេទ្យបានរៀបចំឲ្យសាន់ម៉ៅស្នាក់3នាក់ក្នុងបន្ទប់តែមួយហើយមិត្តរួមបន្ទប់របស់សាន់ម៉ៅទាំងពីរគឺសុទ្ធតែអ្នកជំងឺសតិអារម្មណ៍ធ្ងន់ធ្ងរអ្នកទី1បានអួតអាងថាខ្លួនឯងជាវេជ្ជករដូច្នេះហើយគេមួយថ្ងៃមួយថ្ងៃគិតតែពីគូគំនឿនហើយចំណែកម្នាក់ទៀតបានចាត់ទុកខ្លួនឯងជាអ្នកប្រាជ្ញមិនថាយប់ថ្ងៃគេតែងតែសូត្រកំណាព្យនៅពេលមួយសិស្សសាលាបានយកនំខួបកំណើតដើម្បីលួនសាន់ម៉ៅគេពិតជារំភើបព្រោះគេមិនដែលធ្លាប់ហូបនំខួបកំណើតតែមានរសជាតិឆ្ងាញ់បែបនេះរំភេកនោះមិត្តរួមបន្ទប់របស់គេក៏បានធ្វើឲ្យនំខួបកំណើតក្រឡាប់ប្រដែកជញ្ជាំងមិនខូចអស់បន្ទាប់មកគេគម្រាវសាន់ម៉ៅឲ្យបែរមុខទៅជញ្ជាំងអស់រយៈពេលយ៉ាងយូរមិនឲ្យមើលគំនឿនរបស់គេពេលនោះសាន់ម៉ៅពិតជាមានអារម្មណ៍ធុញថប់យ៉ាងខ្លាំងលុះដល់ពេលយប់វិជ្ជករញឿងក៏ត្រូវបានចូលសម្រាកសាន់ម៉ៅខឿនដូច្នោះគេក៏ឡើងគ្រែរែងនឹងសម្រាកដែរក៏ប៉ុន្តែត្រូវបានអ្នកប្រាជ្ញរបស់យើងគេធ្វើបាបសាន់ម៉ៅវិញម្ដងគេបង្ខំឲ្យសាន់ម៉ៅអង្គុយស្ដាប់គេសូត្រកំណាព្យហើយគេថែមទាំងឲ្យសាន់ម៉ៅបញ្ចេញយោបល់នៅពេលដែលស្ដាប់ហើយទៀតដូច្នេះហើយពួកគេក៏បានដូរវេនគ្នាយប់ថ្ងៃដើម្បីធ្វើបាបដល់សាន់ម៉ៅសាន់ម៉ៅត្រូវបានគេទាំងពីរធ្វើទរណកម្មផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរសំណាងល្អពេលនោះអ្នកសារព័ត៌មានក៏បានស៊ើបដឹងពីកន្លែងដែលសាន់ម៉ៅស្នាក់នៅហើយក៏បានជួយសាន់ម៉ៅចេញពីមន្ទីរពេទ្យវិកលចរិតបន្ទាប់មកទៀតសាន់ម៉ៅក៏បានដឹងអំពីដើមកំណើតរបស់ខ្លួនពីអ្នកសារព័ត៌មានម្នាក់នោះ។